ូលោគ្រូមានអរោះយ៉ាងណាដែរដែលបានឈ្នះពានរង្វាន់ឱកាសបាទចំពោះខ្ញុំវាពិតជារីករាយខ្លាំងមែនតើបាទមានមោទនភាពចំពោះយើងដឹងហើយថាគ្រប់វិញ្ញាសាទាំងអស់សុទ្ធតែបានប្រឹងប្រែងដណ្ដើមមានដៃជួយជាតិវិញ្ញាសាទាំងនេះដូចជាពេតង់ដូចជាអីយើងឃើញហើយគាត់ពួកគាត់ប្រឹងប្រែងខ្លាំងហើយទទួលបានកិត្តិយសថ្នាក់អន្តរជាតិច្រើនហើយបាទចំពោះខ្ញុំដែលនៅក្នុងវិញ្ញាសាបាល់ទាត់គឺវាហាក់បីដូចជាថាលឿនបន្តិចគឺដោយសារតែបើទទួលបាននៅពេលនេះពួកខ្ញុំគិតថាវាការពុតចេញមិនមែនជាមិនមែនជារឿងងាយស្រួលទេបាទសម្រាប់វិញ្ញាសាបាល់ទាត់បាទបើគាត់ទៅចំពោះខ្ញុំបាននិយាយបានថាវាជារង្វាន់មួយដែលមានសារៈសំខាន់បំផុតមិនមែនតែសម្រាប់ខ្ញុំទេគឺសម្រាប់គ្រូគូចំនួនក្រោយគឺតែគាត់ត្រូវតែប្រឹងប្រែងអភិសមត្ថភាពឬក៏បង្ហាញអភិសមត្ថភាពដើម្បីហាត់ដណ្ដើមកិត្តិយសដើម្បីខ្លួនឯងផងហើយដើម្បីប្រទេសជាតិផងហើយជាពិសេសបំផុតគឺព្រោះយ៉ាងណាជួយឲ្យវិស័យបាល់ទាត់វាឡើងកម្រិតឲ្យកាន់តែលឿនបាទជាពេលហើយបាទយើងឃើញហើយការផ្ដល់រង្វាន់នេះគឺជាការលើកទឹកចិត្តមួយធំបងដែលមានសារៈសំខាន់បំផុតយើងជាក់ស្ដែងយើងឃើញលោកគ្រូហុកឈៀងគីមដែលគាត់ធ្លាប់មានស្នាដៃតាំងពីទស្សវត្ស60មកដល់ដល់ឥឡូវគាត់ថាជាការរំលឹកពីព្រោះយើងឃើញហើយគឺគ្រូមួយចំនួនដែលគេគាត់ចាប់អាជីពពីកីឡាបាល់ទាត់ទៅតែគាត់នៅលេងគឺសឹងតែបាត់ឈ្មោះអញ្ចឹងនេះគឺជាការកុសកាយឡើងវិញដើម្បីឲ្យក្មេងមានសកលក្រោយបានដឹងបានស្គាល់អំពីស្នាដៃរបស់បុគ្គលម្នាក់ម្នាក់ដែលគាត់បានកសាងខ្លួនសម្រាប់ប្រទេសជាតិបាទជាការលើកទឹកចិត្តមួយដ៏ធំដែលខ្ញុំសូមគោរពនិងកោតសរសើរចំពោះគណៈកម្មការជាតិអូឡាំពិកដែលគាត់រៀបចំមិនមានព្រឹត្តិការណ៍ដ៏មហិមានេះកើតឡើងបាទអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតគឺហាក់បាត់បង្ហាញខ្លីអាចចំពោះលោកគ្រូជិងគីមដែលសើរឡើងអំពីប្រវត្តិរបស់គាត់តាំងពីទូកាត់60មកដល់ពេលឥឡូវនេះដែលគាត់ចូលរួមតាំងពីដើមរហូតមកដល់សឹងតែបញ្ចប់អាជីពរបស់គាត់នៅក្នុងវិស័យកីឡាខ្ញុំចង់ឃើញចាប់ពីឆ្នាំក្រោយៗទៅនឹងមានធ្វើបបបង្ហាញខ្លីៗបែបហ្នឹងដើម្បីឲ្យបងប្អូនទស្សនិកជនឬក៏អ្នកដែលតាមដានវិស័យកីឡាគាត់បានដឹងថារង្វាន់ហ្នឹងគឺពិតប្រាកដថាបុគ្គលដែលបានហ្នឹងគឺបានគឺមានស្នាដៃពិតប្រាកដនៅក្នុងអាជីពរបស់ខ្លួននៅក្នុងវិស័យកីឡាពួកបងមិនចឹងទេអាចនឹងមានការភ័ន្តច្រឡំថាអត់មានស៊ីសុខឬក៏ខ្សែអីកើតឡើងព្រោះជាការពិតអ្នកដែលបានរង្វាន់នៅពេលនេះគឺសុទ្ធតែបានបង្ហាញអំពីស្នាដៃអំពីកម្រិតរបស់ខ្លួននៅលើឆាកអន្តរជាតិទាំងអស់បាទនេះគឺជាសំណងពររបស់ខ្ញុំចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា